ដែលបានមួយមកជួបជុំក្នុងថ្ងៃនេះទៀតណោះបាទដូចជាទឹកមុខណោះស្រស់ស្រាយណាស់ថ្ងៃនេះណាព្រោះតែជាថ្ងៃមង្គលបាទបាទខ្ញុំណាស្អាតឡើងឈាមដួចទាំងបាទសូមជម្រាបសួរទៀតណាអញ្ចឹងឃើញតែថ្ងៃនេះខ្ញុំបាទក៏សូមអរគុណអស់លោកលោកស្រីសាច់សាលហិនញាតសន្តានទាំងសងខាងទៀតណាដែលបានចូលរួមយ៉ាងកកតែម្ដងហើយប្រពៃណីរបស់យើងយើងខ្ញុំបាទពីដើមនឹងឈ្មោះហៅថាយេគិរីវងទៀតឥឡូវដល់ដូរឈ្មោះចេញហើយដាក់តែភ្លេងគិរីវងទៅទេចុះនៅទៀតណាចិត្តប្រណបត្តិគោរពអង្គញាតសន្តានដែលអញ្ជើញមកគ្រប់ទីឋានមកគ្រប់ប្រានបានជួបជុំអសូមគោរពអស់លោកមិនបាតូចប្រណបត្តិដល់លោកមិនបាធំដល់លោកមិនបាធំសូមគោរពទ្រង់ឯកឧត្តមជំទប់ភូមិឃុំមន្ត្រីរាជការអើយខ្ញុំបាទសូមទោសទុកជាមុនក្រែងលោស្វ័យសិនដោយវិចារអស់លោកទានមេត្តាកុំយកទោសាត្រាប្រណីទេវតាថែរក្សាដែនសុវណ្ណភូមិថ្ងៃនេះសកទេវរាជស្ដេចទេវតាក៏ប្រជុំទាំងព្រឹកដើម្បីឲ្យទេវតាត្រៃមានប្រាក់ចូលប្រឋានកណ្ដាលដើម្បីជំរះកសាកសីកូនប្រុសនិងកូនស្រីម្ល៉េះហើយមានតែកោះអញ្ជើញទេពធីតាមួយដួងឲ្យបានជាគ្នាណាទេណារៀមបងក៏អញ្ជើញទេពធីតាឲ្យបានជាគ្នាណាចាចាបើអញ្ចឹងទេពធីតាកុំបងអង្គយូរយើងបើកប្រណិតទឹកពិនិត្យមើលទ្វីបទាំង4មើលតាមកិច្ចការរបស់យើងត្រូវទៅនគរណាចាចាបានជើងខ្ញុំបានក៏សូមរំលឹកគុណសកទេវរីស្ដេចទេវតាបើប្រណិតទឹកកាលណាឲ្យឃើញទ្វីបទាំង4ដូចក្តីប្រាថ្នាអូយទៅថាខ្ញុំថាទេពធីតាទៅស្អាតក៏លេចទៅឃើញកូនកំមុំនិងកូនកំឡោះអូនណាមិនធម្មតាចាចាគាត់ទៅមើលពីចម្ងាយស្រស់ម្លឹងទៅហើយអូនចាចាជិះទៅមកដល់ចិត្តមិនដឹងជាស្រស់យ៉ាងណាណោះចាចាជិះទៅហេតុតែវាសនាចាចាបងបាទព្រមលិខិតចាបានជួបគ្នាជាគូស្វាស្វាមីភរិយាស័ក្តិសមនឹងគ្នាណាអូនណាចាចាដូច្នេះយើងក៏មកអង្គយូរប្រញាប់ធ្វើដំណើរចិត្តទៅឋានកណ្ដាលជាបន្ត ស្រុកសម្បូរនគរមានជ័យចាកូនជួយមើលមើលមិនបងហ្នឹងហើយថាឋានទេវតាសម្បូរស្រីស្រីចាហើយចុះមកដល់ឋានកដាក៏សម្បូរតែមនុស្សស្រីដែរអូននោះចាមិនតែទៅដល់ណាមិនទេស្អាតណាស្អាតព្រោះតែក្នុងថ្ងៃនេះជាថ្ងៃមង្គលរបស់កូនប្រុសកូនស្រីណាត្រូវជាយាយជាអ៊ំអីចឹងទៅណាមកហើយវាកាន់តែស្រស់ស្អាតកាន់តែមានមង្គលដូចជាកូនប្រុសកូនស្រីចាពេញណាម្ចាស់បងអត់ខុសគ្នាប្រអិនប្រមាណទេចាប្រអិនប្រពន្ធមួយខាង500អីក៏ច្រើនម្លេះបងហ្នឹងហើយហើយមួយឆ្នាំប្រហែលឆ្នាំអត់បានមកជុំទេមើលទៅណាចុះអ18ហើយអត់អីទេទេវតានេះប្រយ័ត្នប្រយែងណាស់កាលណាចូលមកឋានកដាលមិនសូវហ៊ានសួរទេតែខ្លាចគេអត់គ្រប់អាយុអីហ្នឹងចូលគុកកផាហើយចុះរហស្សនាមលោកមេបាដាក់ឲ្យឈ្មោះអីដែរនាងកងនាងកងបាទនាងកងហ្នឹងហើយហើយខាងនោះនាងកែវនេះនាងនិទូសូរកាសុទ្ធតែនាងទាំង3នេះសុទ្ធតែអ្នកមានសេរីសួស្តីហើយណោះហ្នឹងហើយអ្នកមានបង្គោលបំផុតហ្នឹងណោះហ្នឹងហើយសាហើយមានកូនហើយយើងទៅដល់ហ្នឹងហើយបងហ្នឹងហើយហើយចេះចាស់អើយើងបានជួបអ្នកគុណក្រមុំបាទពុទ្ធោចាអូយបងហើយបងបងប្រាប់បងសុំបីតែឈ្មោះក៏រត់ប៉ុណ្ណឹងដែរបងក៏ល្អចាចាក៏ល្អចរិយាក៏ល្អចំណែកឯកូនកំឡោះវិញអូនណាមើលចុះនៅឯណាទៅដល់កំពុងធំនោះកូនណាហ្នឹងហើយមិនមែនធម្មតាទេហើយអ្នកទាំងពីរនេះសុទ្ធតែអ្នកចេះអ្នកដឹងអស់ហើយចាចាហ្នឹងហើយហើយវ័យនេះយើងមិនបាច់ណែនាំទេដឹងអស់លីទៅហើយចាហ្នឹងហើយក៏ប៉ុន្តែកូនកំឡោះនោះមិនសូវគេថាសំខាន់ប្រមាណទេសំខាន់បំផុតគឺកូនកំមុំនេះមករលោជាចៅមួយខ្វះសំនឹងនេត្រាអនុរៀមដៃស្រួយដូចបណ្ដាខ្ញុំប្រហែលទៅស្ម័គ្រ ចាចា នាងនាងពិសី ស្រស់ទាំងអស់ណាបង នាងនាងពិសី ឯកូនកំឡោះវិញស័កសមជាបរោះខ្មែរដល់ពិតពិតហើយណាកូន ចាចា ឥឡូវអូនឯងសួរកូនកំឡោះទៅ ចាជំរាបសួរកូនកំឡោះផងចាអូកូនកំឡោះស្អាតណាស់បងអើយបងចំមុះឡើងឆ្លត្រែងចា មើលផង ចាតែស្អាតកូនកំឡោះតាបងចាហើយកូនកំឡោះលួចស្រឡាញ់កូនកំមុំប្រហែលឆ្នាំចា យូរ អូយូរប្រហែលខែប្រហែលឆ្នាំដែរចា អត់ចាំ អត់ចាំចាំស្រឡាញ់លួចស្រឡាញ់យូរហើយប្រហែលចាំ មែនទេប្រហែលជា5ឆ្នាំទេកូន លើលើ5ឆ្នាំទៀតអូពុទ្ធោពុទ្ធោ ចាយូរហើយនឹងអត់ហើយនឹងឆ្នាំណាបង នេះហើយបើខ្ញុំជាបុរសខ្មែរពិតប្រាកដ ចា អស់លោកលោកស្រីនេះហើយបុរសខ្មែរពិតប្រាកដណាទេណាធ្វើត្បិតតែលួចស្រឡាញ់កូនកំមុំអស់រយៈពេលជាយូរឆ្នាំមកហើយលើស5ឆ្នាំទៅទៀត ចា ក៏ប៉ុន្តែគាត់មិនហ៊ានបំពេញ នៅទំនៀមទម្លាប់ប្រពៃណីទេណាគាត់គោរពទៅតាមច្បាប់ប្រពៃណីខ្មែរពិតពិតតែម្ដងណារីឯកូនក្រមុំក៏អញ្ចឹងដូច្នោះដែរមានខំរក្សាខ្លួនប្រាណតាំងពីតូចគ្រួឆ្មារហូតដល់ប៉ុណ្នេះណាឪពុកម្ដាយមេដាបៃតាណាសមោចវាលើមួយក៏មិនបានដែរបានហ្នឹងហើយព្រោះមួយទាំងពីរនេះពិតជាស្រឡាញ់នៅទំនៀមទម្លាប់ប្រពៃណីខ្មែរយើងពីបុរាណនិងរក្សាវង្សត្រកូលយ៉ាងខ្ពង់ខ្ពស់តែម្ដងហើយណាឥឡូវជាចោះតាកូនស្រឡាញ់កូនក្រមុំខ្លាំងទេកូនខ្លាំងខ្លាំងឥឡូវយើងពោលវាចាមួយម៉ាត់ហៅភរិយាយើងមួយម៉ាត់មើលតើហៅយ៉ាងម៉េចឲ្យសមទៅនឹងការស្រឡាញ់ដ៏ខ្លាំងខ្លារបស់យើងណាកូនណាសូមហៅមកកូនកូនសម្លាញ់មើលថាមួយម៉ាត់ទៀតមួយម៉ាត់ទៀតឲ្យរៀងវែងតិចអូនសម្លាញ់អើអូនសម្លាញ់ហ្នឹងហើយណាអញ្ចឹងឥឡូវចង់លើខាងប្រុសមួយប្រុសណាក្មួយពេលនេះក្មួយហាវកូនក្រមុំថាអូនសម្លាញ់សូមឲ្យរក្សាពាក្យនេះជាដរាបណាកូនណានឹងហើយចុះចំណែកកូនក្រមុំចង់លើខាងកូនក្រមុំបើលើពាក្យសម្ដីស្វាមីយើងហៅយើងជាងហើយតើយើងឆ្លើយទៅស្វាមីវិញយ៉ាងណាដែរកូនសូមកូនឆ្លើយមកណាទៅកូនចាបងសម្លាញ់នឹងហើយនេះហើយបានសមជាបានពេញចិត្តណាស់អញ្ចឹងកូនទាំងពីរពិតជាកូនដ៏ល្អកម្រនឹងលោកបានពិតប្រាកដមែនណាកូនណានេះចឹងបើកូនខ្លាយខ្លួនទៅជាកូនល្អកងដោយសារមេដាបៃតាទាំង4អង្គគាត់ជាមេដាបៃតាដែលល្អមានព្រំវិហារធម៌អប់រំអ្នកនឹកគុណកាលណាឲ្យកើតបានកបិតកោកៃកត្រីមានប្រាក់ដូចក្តីប្រាថ្នាបានហើយអូនណាសពគ្រប់ហើយបើចឹងយើងបញ្ញាធ្វើដំណើរទៅជួបលោកមេបាជាបន្តណាអូនណាដល់ហើយពុំស្រុកស្រុកសំបូរសម្បត្តិហ៊ីហនមានអត់ខ្លាំងអ្វីខ្ញុំជាអ្នកភ្លេងអាកំត្រូវបាទជំរាបសួរទៀតណាអញ្ចឹងឃើញថាថ្ងៃនេះជាថ្ងៃមង្គលរបស់បុត្រាបុត្រីលោកផល្លាមហាសម្បត្តិខ្ញុំទាំងពីរនាក់តំណាងឲ្យទេវតានិងទេពធីតាពងនាំកបិតកោកាយកត្រៃមាសប្រាក់មកជំរះកសាកសីកូនប្រុសកូនស្រីបើសិនជាលោកពេញចិត្តលោកចង់បានសូមលោកពេញពើមើលមើលតើវត្ថុនេះសាកសមនឹងជំរះកសាកសីកូនប្រុសស្រីលោកបានឬមិនបានទេបានសាកសមហើយណាសាកសមហើយជីយ៉ងសួរហងសុកងកបិតកោកាយកត្រៃមានប្រាក់ពិតជាមានសេរីសួស្តីមែនអងបាទបើមិនសូមជឿជាវចុះតាមចិត្តប្រាថ្នាទេណាបាទនឹងជាវបាទដាក់លុយមិនបាច់ដាក់អាំងប៉ាវក៏បានទេដាក់តែលុយក៏បានបាទ